ត្រីនេះត្រីជាឆ្ងាញ់ណាស់ត្រី លាបខ្ញុំទៅពណ៌តែថ្មីអត់ខ្ញុំលាបខ្លួនឯងមួយកំងហ្នឹងខ្ញុំចែកគ្នាលាបគាត់លាបទៅហើយខ្ញុំយកជក់មកលាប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  អាប្រហោងប្រហោងនៅសសវិញ លាបពីមុខស្អាត លាបពួរហ្នឹងពួរពួរដីហើយគេដាក់វានៅតាមសសគេដាក់ទៅក្នុងទឹកពួរ បាញ់ទៀតដល់បាញ់ជក់ជក់ បាញ់ឆ្នាំមួយតំណាំគេ ម្ដងតិច ហើយកែដីកែដាំតំណាំនេះគឺឯងហ្នឹងរពឹដៃឆ្អែតនេះដាំតំណាំទឹកគ្រឿងញ៉ាំឃើញអត់មានដីមានអាស៊ីម៉ង់ទិញដីមកទិញធំមកឆ្នៃដាក់ដាំគេអញ្ចឹងគេឡាយគេសាអញ្ចឹង ចឹងដាំទៅបានផលបានអីញ៉ាំលឹកគ្រៃញ៉ាំជីញ៉ាំអីដាំលឹកគ្រៃណែបាំងធ្វើដាក់ធ្វើដបូលទៀតបាំងនៅស្រុកនេះក្តៅក្តៅមែនទេនេះ។